ស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់បាទវីដេអូថ្មីហើយសម្រាប់បាទវីដេអូមួយនេះគឺខ្ញុំបាទនឹងមកធ្វើការចែករំលែកនៅចំណេះដឹងថ្មីៗជាបន្តទៀតហើយអំពីបាទកម្មវិធីបាទ TikTok បាទអញ្ចឹងសម្រាប់កម្មវិធីបាទ TikTok បងប្អូនយើងមួយចំនួនប្រកាសជាមានអខោនបាទកម្មវិធី TikTok លេងហើយពេលខ្លះគាត់លេងបាទកម្មវិធី TikTok ជាច្រើនឆ្នាំហើយប៉ុន្តែ លេងអត់សូវបានបេះដូងឬក៏លេងអត់សូវមានអ្នកមើលវីដេអូគាត់ច្រើនអញ្ចឹងថ្ងៃនេះគឺខ្ញុំនឹងប្រាប់អំពីរបៀបបាទក្នុងការហែកចំនួនបាទអ្នកមើលឲ្យបានច្រើនបាទចាប់ពីម៉ូខេឡើងទៅណាអូខេតោះចង់ដឹងថាតើយើងធ្វើបែបណាក្នុងការហែកចំនួនអ្នកមើលឲ្យបានច្រើនដូច្នេះមកទស្សនាវីដេអូនេះជាមួយខ្ញុំបាទទាំងអស់គ្នា ជំហានដំបូងគឺយើងត្រូវចូលមកកាន់បាទប្រូហ្វាល់អាខោនTikTokរបស់យើងមកចុចកន្លែងប្រូហ្វាល់អាខោនTikTokយើងមកយើងទៅជ្រើសរើសនៅវីដេអូមួយណាដែលជាវីដេអូរបស់យើងដែលយើងគិតថាអត់សូវមានអ្នកទស្សនាច្រើនអញ្ចឹងយើងទៅកូពីលីងនៅវីដេអូហ្នឹងមកឥឡូវខ្ញុំចុចកន្លែងត្រេបីដើម្បីទៅកូពីលីងនៅវីដេអូរបស់យើង យើងចុចពីកូពីនេះមកសម្រាប់វីដេអូមួយនេះគឺខ្ញុំបញ្ជាក់គឺអ្នកទស្សនាគឺបាន2000ជាងណាបាទអញ្ចឹងជិត3000អញ្ចឹងខ្ញុំធ្វើការហែកចំនួនអ្នកមើលឲ្យបានកាន់តែច្រើនបាទបាន3000ជាងណាបាទអញ្ចឹងខ្ញុំធ្វើការកូពីលីងមិញរួចហើយខ្ញុំធ្វើការបាទចុចថយមកកាន់ ហូមស្ក្រីនរបស់យើងមកហើយយើងចូលមកកាន់បាទអេបសឺវរីបាទអញ្ចឹងសម្រាប់ការហែកហ្នឹងគឺយើងហែកបានទាំងទូរស័ព្ទដៃiOSនិងទូរស័ព្ទដៃAndroidការហែកគឺមានរបៀបបាទដូចគ្នាទេសម្រាប់អ្នកដែលគាត់ប្រើទូរស័ព្ទដៃAndroidក៏អាចអនុវត្តទស្សនានៅវីដេអូនេះបានផងដែរបាទអញ្ចឹងគឺខ្ញុំចុចចូលមកកាន់បាទអេបសឺវរីនេះមក ខ្ញុំធ្វើការ search បាទ VIP tool អ្នកទាំងអស់គ្នាធ្វើការ search ដូចខ្ញុំមកបាទយើងឃើញនៅ website មួយដែលមានរូបមេដៃអ្នកទាំងអស់គ្នាត្រូវចុចយករូបមេដៃខាងលើយើងអូសវាមកខាងក្រោមបន្តិចបាទយើងឃើញគេសរសេរថាបាទ enter the word បាទប្រសិនបាទជាយើងបំពេញខុសគឺវាអត់លូតឲ្យទេបាទឥឡូវគឺអក្សរអង់គ្លេស DID ខ្ញុំចុចចូលហើយគឺយើងហែកយកចំនួនអ្នកមើលអ្នកទាំងអស់គ្នាឃើញអក្សរអង់គ្លេសពាក្យថា view នេះយើងចុចសញ្ញាព្រួញនេះមកជំហានបន្តគឺខ្ញុំអូសទៅខាងលើយើងឃើញ enter បាទ video URL យើងចុចលើនឹងមកហើយយើងធ្វើការសកត់ដើម្បីផាសនៅ link video TikTok ដែលយើងបាន copy មិញហ្នឹងយើងធ្វើការចុច search បាទ រងចាំនីតិនេះចប់សិនអញ្ចឹងគឺនីតិនេះគឺគេឲ្យយើងចាំ 2 នាទីបាទអូខេតឥឡូវគឺវារួចរាល់ក្នុងការ approve ហើយដូច្នេះយើងធ្វើការចុច search នេះមកបាទវីដេអូយើងមុនគឺមានអ្នកមើលបាទ 2917 នាក់អញ្ចឹងខ្ញុំហែកឲ្យបាន 1K ទៀតអញ្ចឹងវាឡើង 3000 ជាង អញ្ចឹងខ្ញុំធ្វើការចុចថយមកឬក៏យើងធ្វើការបាទឃ្លៀរនៅកម្មវិធីរបស់យើងចោលចូលមកកាន់បាទអេបបាទTikTok យើងមកសារទៀតយើងចូលមកកាន់ប្រូហ្វាល់យើងជាបន្តអូមកបាទពេញបរិមីយើងរងចាំឲ្យវាអាប់ដេតប្រហែលជា 3 ទៅ 4 នាទីសិនទៅបាទវាអាប់ដេតរួចចាំយើងចូលមកមើលមកសារទៀតគឺយើងឃើញនៅចំនួន view នឹងកើនឡើងហើយឥឡូវយើងចុចថយសិនយើងរងចាំទាំងអស់គ្នាអូខេតោះឥឡូវបន្តពីយើងធ្វើការរងចាំជាច្រើននាទីហើយឥឡូវយើងចូលមកកាន់បាទ app TikTok យើងមកសារទៀតមកបាទយើងចូលមកកាន់ profile របស់យើងឃើញថាចំនួនអ្នកទស្សនាឬក៏ចំនួន view ចាប់ផ្ដើមកើនឡើងហើយ ពីមុនគឺត្រឹមតែ 2917 នាក់ទេឥឡូវគឺឡើងរហូតដល់ 5291 នាក់អញ្ចឹងគឺ
khơi thà làng chùm luôn nè tia sân nạch ràng mình tên bởi sân bà chì bóng ôn ọt chư tế bóng ôn ai chạm vọt tăng của chúng tới cư từ tù bàn nơi nè tia sân nạch ràng thuê đoàn ở con bàn chân sắp đạp ca chai cho đồng lê cư miền tài bà bàn đăng tế và subscribe đồng bởi từ tù bàn nơi video bàn thám ở con sắp đạp ca tia sân nạch.